ពលរដ្ឋសេមីណេតស្ដាប់ជាទីគោរពព័ត៌មានជាតិជាដំបូងនេះគឺយើងចាប់អារម្មណ៍ទៅលើលោកដិតទីណាលើកឡើងថាវត្តមានខ្សែកម្ពុជានៅឥណ្ឌាគឺជាការនាំចូលបន្តពីឈ្មួញខណៈដែលមានព័ត៌មានកន្លងមកចុះផ្សាយថាមានការនាំខ្សែរត់មិនតាន់ទៅកម្ពុជាឥណ្ឌាក៏ប៉ុន្តែភាគីកម្ពុជាបែរជាគ្មានទិន្នន័យនៃការនាំចេញទៅនោះត្រូវបានអ្នកនាំពាក្យក្រសួងរដ្ឋធម្មពលអះអាងថាករណីនេះពុំមែនជាកំហុសរបស់ក្រសួងនោះទេរីឯព័
ពីទិន្នន័យនៃការនាំចេញខ្សាច់ទៅកាន់ប្រទេសឥណ្ឌាព្រោះថាវត្តមានខ្សាច់កម្ពុជានៅប្រទេសឥណ្ឌាគឺជាការនាំចូលបន្តពីឈ្មួញតែប៉ុណ្ណោះនេះគឺជាការអះអាងពីសំណាក់លោកតទីណារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងរាយនិងធម្មពលនៅព្រឹត្តិថ្ងៃទី21ខែមករាឆ្នាំ2017លោកតទីណាបានបញ្ជាក់ថាក្រសួងរាយនិងធម្មពលផ្ដល់អាជ្ញាប័ណ្ណដល់ក្រុមហ៊ុន លោកតទីណាបានបញ្ជាក់ថាក្រសួងរាយនិងធម្មពលផ្ដល់អាជ្ញាប័ណ្ណដល់ក្រុមហ៊ុននាំចេញមិនបានបញ្ជាក់នៅលក្ខខណ្ឌថាត្រូវតែនាំចេញទៅកាន់ប្រទេសណាមួយឡើយក្រសួងគ្រាន់តែបញ្ជាក់ថាក្រុមហ៊ុននាំចេញនោះបានធ្វើអាជីវកម្មត្រឹមត្រូវបង់សួយសារត្រឹមត្រូវជូនរដ្ឋតែប៉ុណ្ណោះលោកតទីណាបានបន្ថែមទៀតថាចំពោះភាគីឥណ្ឌាដែលបានកត់ត្រានៅទិន្នន័យនាំចូលពីកម្ពុជានោះគឺឥណ្ឌាគ្រាន់តែបញ្ជាក់ពីវ
កម្ពុជាបាននាំចេញខ្សាច់ទៅកាន់ប្រទេសឥណ្ឌាចំនួន 11.6% តែតឹងនឹងរឿងនាំចេញខ្សាច់ទៅកាន់ក្រៅប្រទេសនេះបានក្លាយជាបញ្ហាចោទដោយមិនទាន់អាចស្រាយបំភ្លឺឲ្យបានច្បាស់លាស់ពីភាគីពាក់ព័ន្ធណាមួយឡើយរហូតមកទល់ពេលបច្ចុប្បន្ននេះរឿងរ៉ាវនេះពីមុនមកក៏មិនសូវមានអ្នកណាចាប់អារម្មណ៍ដែរទើបតែរយៈពេលចុងឆ្នាំ2016មានការបង្ហាញរបាយការណ៍របស់អង្គការ UN Contract ជុំវិញគម្លាតខុសគ្នានៃចំនួនតួលេខនៃការនាំចេញខ្សាច់ពីកម្ពុជាទៅប្រទេសសហបុរីដែលមានការសង្ស័យថាមានការលួចលក់ខ
ក្រសួងក្រមតែបញ្ជាក់ថាស្របតាមអនុត្តរបស់ខ្លួនក្រសួងមានសមត្ថកិច្ចត្រឹមតែប្រមូលចំណូលជាតិពីសួយសារ៉ែតាមបរិមាណដែលបានធ្វើអាជីវកម្មតែប៉ុណ្ណោះក្នុងករណីផ្សេងពីនេះក្រុមហ៊ុនឯកជនណាដែលរកស៊ីខុសច្បាប់ត្រូវតែទទួលទោសជាធរមាន បាតុបៃជាមិនទាន់ច្បាស់ពីភាពមិនប្រក្រតីនៃគម្រិតតួលេខនាំចេញខ្សាច់ទៅប្រទេសសិង្ហបុរីនេះក្តីក្រោយពីផ្ទុះនៅភាពចម្រុងចម្រាស់ក្រសួងក៏បានប្រកាសមិនអោយមានការនាំចេញខ្សាច់ទៅបរទេសដោយធ្វើការផ្អាកអាជ្ញាប័ណ្ណក្រុមហ៊ុនបងខ្សាច់សមុទ្រទូទាំងប្រទេសចាប់តាំងពីថ្ងៃទី28ខែតុលាឆ្នាំ2016មកម្លេះថ្លែងកាលពីថ្ងៃទី7ខែមករាឆ្នាំ2017កន្លងទៅនេះលោកខុនសានប្រមុខរដ្ឋាភិបាលកម្ពុជាបានប្រកាសថាន
ដែលមានការនាំចេញខ្សាច់ទៅលក់នៅក្រៅប្រទេសតទៅទៀតទេព័ត៌មានជាតិជាបន្តនេះគឺក្រសួងព័ត៌មានប្រកាសបញ្ឈប់កម្មវិធីផ្សាយរបស់វិទ្យុ ABC នៅទូរទស្សន៍ប៉ុស្តិ៍លេខ 3ទីបំផុតក្រសួងព័ត៌មានបានប្រកាសឲ្យបញ្ឈប់កិច្ចសហការផលិតកម្មវិធីរវាងវិទ្យុ ABC និងទូរទស្សន៍ប៉ុស្តិ៍លេខ 3ហើយក្រោយពីទទួលរងការរិះគន់យ៉ាងខ្លាំងពីមហាជនចំពោះការប្រព្រឹត្តអំពើមិនគប្បីនិងមិនសមរម្យនៅលើកញ្ចក់ទូ
ដែលបានចូលរួមក្នុងការប្រជុំបានសម្រេចបញ្ឈប់ការប្រតិបត្តិការនេះចំពោះទង្វើខ្វះសិលធម៌របស់ពិធីករពិធីការនីនៅលើកញ្ចក់ទូរទស្សន៍រីមូតនៅថ្ងៃទី21ខែមករានេះលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានសម្រេចបញ្ឈប់កម្មវិធីចម្រុះស្រីស្ព្រីងរបស់វិទ្យុ តាមរយៈលិខិតរបស់ក្រសួងព័ត៌មានបានឲ្យដឹងថាកន្លងមកក្រសួងព័ត៌មានបានឯកភាពអនុញ្ញាតឲ្យលោកខំភូនកៅមុនីម្ចាស់ស្ថានីយ៍វិទ្យុនិងទូរទស្សន៍ប៉ុស្តិ៍លេខ3ធ្វើកិច្ចសហការជាមួយស្ថានីយ៍វិទ្យុ ABC កម្ពុជាក្នុងការផលិតកម្មវិធីចម្រុះដើម្បីធ្វើការផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ3រាជធានីភ្នំពេញរយៈពេល3ម៉ោងក្នុងមួយថ្ងៃចាប់ពីម៉ោង 6ដល់ម៉ោង 9ព្រឹកប៉ុន្តែបន្ទាប់ពីដំណើរការកម្មវិធីនេះមួយរយៈខ្លីមក ធ្វើឲ្យមហាជនជាច្រើនមានការរិះគន់ទៅលើពិធីករពិធីការនី កម្មវិធីចម្រុះ ABC Spring ដែលបានប្រព្រឹត្តនៅអំពើពុំគួរក្បី ដោយសម្ដែងកាយវិការមិនសមរម្យការប្រើពាក្យសម្ដីខ្វះសីលធម៌វិជ្ជាជីវៈ
ដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ពិធីករនិងពិធីការនីផ្សេងទៀត កាលពីពេលថ្មីៗនេះមានមហាជនជាច្រើនបានរិះគន់ទៅលើពិធីការនីម្នាក់របស់បទសុអេបីស៊ីនោះគឺកញ្ញាស៊ីខេដែលបានផ្លោះរំលងតុកវេទិកាពេលដែលកំពុងឡាយនៅលើកញ្ចក់ទូរទស្សន៍ទៅធ្វើបែបនេះត្រូវបានមហាជនចាត់ទុកថាជាការគ្មានក្រមសីលធម៌វិជ្ជាជីវៈជាពិធីការនីនិងថាជារឿងដែលមិនគួរក៏បីតួយ៉ាងណាក៏ដោយការណែនាំនិងការរិះគន់របស់ប្រជាពលរដ្ឋត្រូវបានពិធីការនីកញ្ញាស៊ីខេបញ្ជាក់ថារូបនាងសុំទោសដល់សាធារណជនប៉ុន្តែរូ
ដែលបានបញ្ជាឲ្យមន្ត្រីរដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលបានចូលរួមក្នុងការប្រមូលព័ត៌មានពីសំណាក់ប្រជាពលរដ្ឋនៅទីនោះដើម្បីបង្ហាញនៅទីលើពីនេះនាងបានបន្តថាតាវីធ្ងន់ធ្ងរអ្វីគ្រាន់តែផ្លោះតុប៉ុណ្ណឹងទាំងយើងជាអ្នកសម្ដែងសោះមិនដែលតាំងខ្លួនជាអ្នកសារព័ត៌មានឡើយ ប្រជាពលរដ្ឋមួយរូបក្នុងចំណោមប្រជាពលរដ្ឋដែលរងគ្រោះអ្នកស្រីលីសំបានថ្លែងប្រាប់អ្នកសារព័ត៌មាននិងសាធារណជនឲ្យបានដឹងពីទុក្ខលំបាករបស់ខ្លួនទាំងទឹកភ្នែកហូររហាមថាសប្តាហ៍ថ្ងៃគាត់រស់នៅក្នុងវត្តអារាមពុំមានដីសម្រាប់រស់នៅទេដោយសារអាញាធិបតីមិនដេញពួកគេចេញទាំងបង្ខំពីលំនៅឋានអ្នកស្រីបន្តថាអាញាធិបតីបានព្រមមានចាប់ប្តីរបស់ខ្លួនដាក់គុកប្រសិនបើមិនព្រមស្ដាប់ហើយនៅតែតវ៉ាទៀតនោះ ហើយយកទីធនមិនមែនជារឿងប្រទេសគាត់និយាយមកលើទូតាមតែគាត់និយាយពួកខ្ញុំទៅដៃខ្វាយចុងពីរដងតែខ្ញុំគាត់នឹងជាមួយកំព្រឹងជុំចាំគាត់ពួកខ្ញុំមិនឲ្យពួកខ្ញុំចុះដៃខ្វាយត្រង់ទេតែហ៊ានចុះតែគឺគេបាញ់ទីណាហ៊ានតតឯងមកមកធ្វើជីវិតខ្ញុំមកយ៉ាងវិញទៀតពលរដ្ឋទាំងនោះបានអះអាងថាពួកគេធ្លាប់យកឯកសារដែលចេញដោយក្រសួងមហាផ្ទៃកាលពីថ្ងៃទី23ខែធ្នូឆ្នាំ2006ទៅឲ្យអភិបាលខេត្តព្រះវិហ
ពួកគេមកសុំអន្តរាគមន៍ពីក្រសួងហាផ្ទៃដើម្បីឲ្យលោកសខេងជួយរកដំណោះស្រាយជូនពួកគេវិញពលរដ្ឋទាំងនេះបានបញ្ញាតស៊ូទាមទារដីពួកគេឲ្យតតែបានមកវិញបើទោះបីពួកគេជួបការលំបាកពីការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរក៏ដោយពីព្រោះថាដីនៅទីនោះជាអាយុជីវិតរបស់ពួកគេសម្រាប់ប្រកបរបរប្រចាំថ្ងៃ គូជំរាបជូនថានៅក្នុងបដារបស់ប្រជាពលរដ្ឋដែលតវ៉ានៅមុខក្រសួងហាផ្ទៃបានសរសេរចោទប្រកាន់ចំទៅអាជ្ញាធរខេត្តព្រះវិហារលោកអមរាអភិបាលខេត្តព្រះវិហារលោកស៊ូយ៉ារ៉ាតំណាងរាជខេត្តព្រះវិហារនិងលោកជុចទឿនប្រធានអាជ្ញាធរប្រាសាទព្រះវិហារបានឃុបឃិតគ្នាជាមួយកងកម្លាំងប្រដាប់អាវុធចាប់លោកផ្សឹកចាប់អាចារ្យវត្តដាក់គុកនិងវាយកំទេចផ្ទះពួកគេទាំងស្រុងនៅថ្ងៃទី1ដល់ថ្ងៃទី7ខែមករាឆ្នាំ2012កន្លងទ
ដែលរងផលប៉ះពាល់ពីវ៉ាក់សាំងដដែលបើតាមការបញ្ជាក់ពីលោកវិជ្ជបណ្ឌិតបេអារីឈណលប្រធានមន្ទីរពេទ្យគន្ធបុប្ផានិងជាទីប្រឹក្សាក្រសួងសុខាភិបាលថាកុមារដែលបានទទួលវ៉ាក់សាំងប៊ីស៊ីជីរួចហើយពេលមានជំងឺរបេងតែងតែមានសភាពធ្ងន់ធ្ងរជាងកុមារដែលមិនបានចាក់វ៉ាក់សាំងនេះនិងពិបាកព្យាបាលជាសះស្បើយលោករិទ្ធិណលបានអំពាវនាវម្ដងហើយម្ដងទៀតឲ្យក្រសួងសុខាភិបាលបញ្ឈប់ការចាក់វ៉ាក់សាំង បានយកបានយកថាការរកឃើញលោករបស់លោកបេអារីឈណលទៅពិភាក្សាជាមួយមន្ត្រីជំនាញនៅអង្គការសុខភាពពិភពលោកហើយយ៉ាងណាក៏ដោយលោកនៅតែបន្តប្រើប្រាស់វ៉ាក់សាំងនេះពីព្រោះវាត្រូវបានប្រើប្រាស់ទូទាំងពិភពលោកហើយវ៉ាក់សាំង BCG នេះអាចជួយការពារកុមារមិនឲ្យកើតជំងឺរបេងកែ 99% ចុះ 99% មួយវិញទៀតរហូតមកដល់ពេលនេះមិនទាន់មានអ្វីជាសះខាងជំងឺឆ្លងបដិអនុសាសន៍ឲ្យបញ្ឈប់ការប្រើប្រាស់វ៉ាក់សាំងនោះទេ
ចាប់ប្រិមនស្ដាប់ជាទីគោរពយើងនឹងធ្វើមកលំអិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអ៊ុនសុកឡានាពេលបន្តិចទៀតនេះចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលំអិតគ្រប់រឿងរ៉ាវតាមវិទ្យុ VAYO FM ដែលព័ត៌មានជាទីចុងក្រោយនេះគឺយុវជនឲ្យ សន្តោសយុវជនចង់ឲ្យគណៈបញ្ញោបាយផ្ដល់ឱកាសដល់ពួកគេខ្លាចជាអ្នកដឹកនាំនៅថ្ងៃទី21ខែមករាឆ្នាំ2017សម្ព័ន្ធយុវជនដើម្បីឯកភាពនិងអភិវឌ្ឍហៅកាត់ថា YCUD ក្រុមជំនួយឧបត្ថម្ភពីអូហ្វាមបានរៀបចំកិច្ចសន្ទនាយុវជនជាមួយគណៈបញ្ញោបាយស្ដីពីកូតាយុវជនសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017កិច្ចសន្ទនានោះសម្ព័ន្ធយុវជនដើម្បីឯកភាពនិងអភិវឌ្ឍបានបង្ហាញរបាយការណ៍
ដែលមានទំនាក់ទំនងអភិវឌ្ឍហៅកាត់តាវ៉ៃស៊ីយូឌីបានចុះផ្សាយក្នុងរបាយការណ៍របស់ខ្លួននៅថ្ងៃនេះថាគឺទី1ក្រុមយុវជនបានស្នើដល់គណៈបកនយោបាយគួរតែដាក់យុវជនក្នុងលំដាប់លេខរៀងខ្ពស់ឬក្នុងបញ្ជីឆ្លាស់រវាងវ័យចាស់និងក្មេងឲ្យបានច្រើនពោលគឺធ្វើយ៉ាងណាឲ្យតំណាងយុវជនជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់យ៉ាងតិច 38.8%នឹងទី2យុវជនភាគច្រើនបានចង់ឲ្យគណៈបកនយោបាយគួរតែបង្កើតគោលនយោបាយផ្ដល់ឱកាសដល់ពួកគេខ្លាយជាអ្នកដឹកនាំនិងមានទូននីតិក្នុងការធ្វើសេចក្តីសម្រេចគឺនៅមានកម្រិតនៅឡើយរបាយការណ៍បន្ថែមទៀតថាយុវជន 72%ថាខ្លួនមានសមត្ថភាពក្នុងការធ្វើជាអ្នកតំណាងនិងយុវជន 2 ដើម្បីបង្ហាញពីលទ្ធផលនៃការជួបរវាងគណៈបកនយោបាយនីមួយៗនិងបង្ហាញអំពីអនុសាសន៍ពីក្រុមយុវជនសម្រាប់គណៈបកនយោបាយនិង គណៈបកនយោបាយចំនួន4បង្ហាញពីភាពជោគជ័យរបស់ពួកគេដែលមានការគ្រប់គ្រងពីយុវជនបាទទោះបីជាគណៈបកទាំងនោះគ្មានគោលនយោបាយសម្រាប់យុវជនក្តីគណៈបកចំនួន4នោះមានដូចជាគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិគណៈបកប្រជាធិបតេយ្យមូលដ្ឋាននិងគណៈបកហ៊ុនសិមផិចគណៈបកទាំងនោះនៅតែរៀបរៀងក្នុងការកំណត់ចំនួនកូតាសម្រាប់យុវជនក្នុងការឈោះឈ្មោះពេលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ 2015 ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ព្រមិនស្ដាប់ជាទីគោរពងាកចេញពីព័ត៌មានជាតិយើងមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដបូងនេះគឺនិយាយអំពីម៉ាឡេស៊ីចាប់ខ្លួនមនុស្សបួននាក់សង្ស័យពាក់ព័ន្ធទៅនឹងបណ្ដាញក្រុម IS នៅហ្វីលីពីនមនុស្សបួននាក់នៅក្នុងនោះមានជនបរទេស3នាក់ត្រូវបានប៉ូលីសម៉ាឡេស៊ីចាប់ខ្លួនដោយសង្ស័យថាពាក់ព័ន្ធជាមួយនឹងបណ្ដាញក្រុមរ៉ៃស្លាមថ្មីដែលមានមូលដ្ឋានន
chanam, nâng sở trời chôn chết Malaysia mà nẹ dù mập phê bàm bì chanam. Bố kê tặng bố nẹ trợ bàn chạp luôn nâng rõ xa bám nâng nâng tì krong kô la lâm phú, chôn lọc bì thangai tì đọc bây mẹ kra, đọc thangai tì đọc bàm bốn khai mẹ kra. Bố đàm mìn ổn trả chìa chôn kra nì cứ chạp đàm kà nghe phí liêm lục trám cho hạt tà lê khá, đọc ám rách chênh bì kê bàm trướng thi phí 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 liêm. លោក ដូណាល់ ត្រាំ ពិតជាធ្វើតាមការសន្យានោះគឺលោកបានចុះហត្ថលេខាដកអាមរិកចេញពីកិច្ចព្រមព្រៀងប្រជាកម្ម TPP ជាផ្លូវការការប្រកាសនេះដូចចង់សម្លាប់កិច្ចព្រមព្រៀង TPP ខណៈមិនទាន់មានប្រសិទ្ធភាពពេញលេញរីឯការព័ត៌មាននេះជូនដោយពេញភេងកាលពីថ្ងៃច័ន្ទទី 23 ខែមករាឆ្នាំ 2017 នេះ
ជាថ្ងៃដើមសប្តាហ៍លោកដូណាល់ត្រាំ្ជួបបំពេញការងារជាប្រធានាធិបតីអាមេរិកក្រោយសម្បត្តិចូលកាន់តំណែងកាលពីថ្ងៃទី20ខែមករាចាប់ផ្ដើមដំបូងនៃការងារជាប្រធានាធិបតីលោកដូណាល់ត្រាំបានចុះហត្ថលេខាដល់អាមេរិកចេញពីកិច្ចព្រមព្រៀងពាណិជ្ជកម្មនៃភាពជាដៃគូអន្តរប៉ាស៊ីហ្វិកដែលហៅកាត់ថា TPP ជាផ្លូវការនេះជាការធ្វើតាមសន្យាក្នុងពេលឃោសនាបោះឆ្នោតថាបើសិនលោកជាប់ជាប្រធានាធិបតីអាមេរិកលោកនឹងដកអាមេរ
ឺអាមេរិកអូស្ត្រាលីប្រ៊ុយណេកាណាដាឈីលីជប៉ុនម៉ាឡេស៊ីមិចស៊ីកណូវែលសេឡង់ប៉េរូសិង្ហបុរីនិងប្រទេសវៀតណាមប្រទេសទាំងអស់រួមបញ្ចូលគ្នាតំណាងឲ្យ 40% នៃសេដ្ឋកិច្ចពិភពលោកកិច្ចប្រឹងប្រែងនេះទៀតសោតមិនទាន់មានប្រសិទ្ធភាពពេញលេញទេហើយការប្រកាសដកខ្លួនរបស់អាមេរិកដូចចង់ឲ្យកិច្ចប្រឹងប្រែងស្លាប់ទៅវិញខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូ FM ជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ0776085888 0673717171អតិថិមេត្រីលោកអ្នកកំពុងតែតាមដានស្ដាប់កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុ VAYO កម្មវិធីតែបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអ៊ុនសុកឡានិយាយអំពីក្រសួងសុខាភិបាលនៅតែបន្តប្រើប្រាស់វ៉ាក់សាំង BCG ខណៈស្ថាបនិកគន្ធបុប្ផាស្នើឲ្យបញ្ឈប់នឹងបន្តមកទៀតគឺជានីតិវិភាគប្រតិការអន្តរជាតិដែលរៀបចំជូនដោយពេញភ័យនាយកអំពីអាមេរិកចំណេះໄວខ្លះក្រោយដកខ្លួនចេញពីកិច្ចព្រមព្រៀង TPP និងបន្តមកទៀតគឺជានីតិបទយកាដែលរៀបចំជូនដោយគីមចាន់ចានាយកអំពីពលរដ្ឋរងចាំណត្តផលក្រុមហ៊ុនស្រាវជ្រាវពីការកែច្នៃសម្រាប់ទៅជាធម្មពលអកេសនីលោកអ្នកកំពុងស្ដាប់ការផ្សាយពីជួបខ្មែរអន្តរជាតិ VAYO FM ហេតុការណ៍សំខាន់ទារកអាយុ21ថ្ងៃបានក្លាយជាជនរងគ្រោះទី5ដែលរងផលប៉ះពាល់ពីវ៉ាក់សាំង BCG ទារកនោះត្រូវបានគេរកឃើញថាមានជំងឺរបេងរលាកខួរក្បាលមុនរកឃើញលើទារកនេះគេបានរកឃើញលើកុមារ4នាក់ផ្សេងទៀតរួចហើយដែលរងផលប៉ះពាល់ពីវ៉ាក់សាំងនេះដែរបើតាមការបញ្ជាក់ពីលោកវិជ្ជបណ្ឌិត B Original ប្រធានមន្ទីរពេទ្យគន្ធបុប្ផានិងជាទីប្រឹក្សាក្រសួងសុខាភិបាលថាកុមារដែលទទួលបានវ៉ាក់សាំង BCG រួចហើយពេលមានជំងឺរបេងតែងតែមានសភាពធ្ងន់ធ្ងរជាងកុមារដែលមិនបានចាក់វ៉ាក់សាំងនេះនិងពិបាកព្យាបាលឲ្យបានជាសះស្បើយលោក Richner បានអំពាវនាវម្ដងហើយម្ដងទៀតឲ្យក្រសួងសុខាភិបាលបញ្ឈប់ការចាក់វ៉ាក់សាំង BCG នេះលោកលីសវានអនុប្រធាននាយកដ្ឋានប្រយុទ្ធប្រឆាំងជំងឺឆ្លងនៅក្រសួងសុខាភិបាលបានប្រាប់វិទ្យុវិយោថាលោកបានយកការរកឃើញរបស់លោក Richner ទៅពិភាក្សាជាមួយមន្ត្រីជំនាញនិងអង្គការសុខភាពពិភពលោកហើយយ៉ាងណាលោកនៅតែសំទោសយ៉ាងណាលោកនៅតែបន្តឲ្យប្រើប្រាស់វ៉ាក់សាំងនេះពីព្រោះវាត្រូវបានប្រើប្រាស់នៅទូទាំងពិភពលោកហើយវ៉ាក់សាំង BCG នេះអាចជួយការពារកុមារមិនឲ្យកើតជំងឺរបេងរហូតបានទៅដល់ 99.99% មួយវិញទៀតរហូតមកដល់ពេលនេះមិនទាន់មានអ្នកវិទ្យាសាស្ត្រខាងជំងឺឆ្លងប្រអនុសាឲ្យបញ្ឈប់ការប្រើប្រាស់វ៉ាក់សាំងនេះនោះទេចាប់ប្រិមមអ្នកស្ដាប់ជាទីមេត្រីនៅពេលនេះសូមស្ដាប់នីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអ៊ុនសុកឡាដូចតទៅជំរាបសួរលោកវិជ្ជបណ្ឌិតលីសវណ្ណចាបាទចាចាលោកវិជ្ជបណ្ឌិតប្រហែលជាបានជ្រាបហើយនៅការអំពាវនាវក៏ដូចជាលើកឡើងម្ដងហើយម្ដងទៀតពីលោកវិជ្ជបណ្ឌិតវេអារីឈិនដែលជាប្រធានមន្ទីរពេទ្យគុណធបុប្ផានិងក៏ជាទីប្រឹក្សាក្រសួងសុខាភិបាលអំពីការអំពាវនាវឲ្យក្រសួងនឹងបញ្ឈប់នៅការចាក់វ៉ាក់សាំងប្រភេទ BCG នេះទៅកាន់ទីរួមក៏ដូចជាកុមារដែលដោយសារតែលោកអាងថាវ៉ាក់សាំងនេះគឺធ្វើឲ្យប៉ះពាល់ដល់ទីរួមដែលក្នុងនោះរាល់ការអំពាវនាវនេះគឺលោកតែងតែបង្ហាញនៅរូបភាពនៃកុមារដែលរងគ្រោះដោយសារតែវ៉ាក់សាំងនេះគឺ
Just like in a tiny good look band on hand, Piet, the root of Nkarayum of Haymoy, Tanganing, Cat Min, Jumur, Bain, or Lear Cookabal, Dial Chip, Dump Bow, Bain, Madame, I mean Tuck, Nong Cookabal. I look a Bachelor and Caban, a Prip Tip Hong Dial, or the root dial, a band at the tool of Vatsang, Papet Bezini, Nung, the root dialman, the tool of Chavatsang Niku, the root dial band, Chavatsang, Papet Bezin, paid a catching root Bain. របស់ញ្ញាគូកបាលនឹងគឺពិបាកព្យាបាលជាងកុមារដែលមិនបានចាក់វ៉ាក់សាំងនេះដំបូងខ្ញុំចង់ឲ្យលោកវិជ្ជមដលីសវណ្ណជំរាបជូនប្រិមត្តស្ដាប់ថាតើខាងក្រសួងបានយកការអំពាវនាវឬជាការលើកឡើងរបស់លោកវិជ្ជមដបែរឥឡូវនេះទៅពិភាក្សានិងមានទទួលបានលទ្ធផលយ៉ាងម៉េចហើយចាសសូមជឿជាក់ ចំណុចមួយទៀតអាចជាការបង្ហាញកុំអោយប្រជាពលរដ្ឋទូទៅដែលលោកមានចម្ងល់ច្រើនគឺបើតាមលោកបារីឈិនហ្នឹងថាវ៉ាក់សាំង ជំងឺមិនចឹងលោកវិជ្ជមនិតចា៎បាទមិនមែនថាធំមកពុកម៉ាទេគឺថារហូតដល់ប្អូនឯងហ្នឹងក៏ឆ្លប់ចាក់ដល់ពីក្មេងមិនចឹងជាការពាររបស់យើងមិនរបេចទេបាទសម្រាប់បើតើយើងមិនចាក់វាអាចយើងអាចប្រឈមបាទប្រឈមនឹងការរបេចសូមឲ្យលោកវិជ្ជមនិតជួយជំរាបទៅកាន់ប្រិមនិតស្ដាប់យើងថាតើការទទួលវ៉ាក់សាំង B C C ហ្នឹងទទួលយ៉ាងម៉េចចាប់ពីកុមារកើតភ្លាមទៅទទួលបានភ្លាមឬក៏យ៉ាងម៉េចដែរចា៎បាទគឺ
ngày đưa ra dương bên trà đã cả nghĩa ở bên của xung sạc bao chúng môi nó bị tay bạc này chẳng được tìm ra được trên đỉnh lịch xuân để bắt những cái này nhờ sạc bà cô nắng và hai dương mang hạ ca những người là ông ca thực sự một lô và ông ca gì xác mà chạy bật đồ và dựng đồn dù sao được hoàn toàn bỏ rích và hai là ông ca đã có to chúng môi thì thật ca năng xuân chi là tây tiết và tạm bây dương ruộng tía ông ca chủ được đấy nên ở những thật tiết ở ca chặt nắng cứ tha về để cuộc mai tập ca mò nắng cứ tha dừng chặt ở quốc đó lim lại mà đòn và tạm bây dễ dễ nắng bạn tạm bây ca phía chủ được đấy nắng bạn ចាអញ្ចឹងក្រោយលោកវិជ្ជមណ្ឌិតលីសវណ្ណមានពាក្យប៉ិចអ្វីចុងក្រោយព្រោះថាសាធារណជនមានចម្ងល់ខ្លាំងមែនទែនបន្ទាប់ពីលោកវិជ្ជមណ្ឌិតបានអរិជ្ជនដែលជាប្រធានមន្ត្រីពេទ្យគន្ធៈបុប្ផានឹងបានចេញនៅសេចក្តីអំពាវនាវម្ដងហើយម្ដងទៀតថាឲ្យក្រសួងនឹងបញ្ឈប់ការប្រើប្រាស់នៅវ៉ាក់សាំងប្រភេទ B ចាសសូមអគុណលោកវិជ្ជមដលីសវណ្ណចាដែលបានចំណាយពេលប្រកាសសម្ភារតាមទូរស័ព្ទជាមួយវិទ្យុប្រយោជន៍ជុំវិញប្រធានបទនយោបាយអំពីការវាក់សាំងប្រភេទ B មន្ទីរពហុព្យាបាលអន្តរជាតិខេមរមន្ទីរពហុព្យាបាលអន្តរជាតិខេមរគឺជាមន្ទីរពេទ្យលំដាប់ថ្នាក់អន្តរជាតិដែលកំពុងដំណើរការនៅកណ្ដាលទីក្រុងភ្នំពេញបំពាក់ដោយសម្ភារៈនិងបរិក្ខារទំនើបៗភ្ជាប់ជាមួយបច្ចេកវិទ្យាចុងក្រោយនិងគ្រូពេទ្យឯកទេសខ្មែរចំណានដែលមានបទពិសោធន៍យូរឆ្នាំសហការជាមួយក្រុមគ្រូពេទ្យជំនាញនិងគ្រូពេទ្យឯកទេសមន្ទីរពហុព្យាបាលអន្តរជាតិខេមរមានផ្ដល់សេវាកម្មវេជ្ជសាស្ត្រជាច្រ
ផ្នែកជំងឺទូទៅជំងឺឆ្លងជំងឺមិនឆ្លងដូចជាជំងឺទឹកនោមផ្អែមជំងឺសួតជំងឺបេះដូងនិងសរសៃឈាមជំងឺមហារីកផ្នែកវះកាត់ផ្នែកព្យាបាលជំងឺធ្ងន់មណ្ឌលធ្វើរោគវិនិច្ឆ័យមណ្ឌលស្ដារនីតិសម្បទាវេជ្ជសាស្ត្រផ្នែកពិនិត្យសុខភាពចល័តនិងផ្នែកថែទាំសុខភាពតាមផ្ទះសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងអាសយដ្ឋានដីឡូលេខ28ផ្លូវ294សង្កាត់បឹងកេងកង1ខណ្ឌចំការមនរាជធានីភ្នំពេញទូរស័ព្ទមកកាន់លេខ0899115119567588588និង0898588588នីតិវិភាគព្រឹត្តិការណ៍អន្តរជាតិនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិថ្ងៃនេះយើងមានបទសម្ភាសន៍រឿងពេញផេងជាមួយលោកអែមវណ្ណរាតាក់ទងទៅនឹងការប្រកាសដកខ្លួនចេញពីកិច្ចប្រឹងប្រែងពាណិជ្ជកម្មនៃភាពជាដៃគូអន្តរប៉ាស៊ីហ្វិកដែលហៅកាត់ថា TPP លោកដូណាល់ត្រាំកាលពីថ្ងៃទី23ខែមករាបានចុះហត្ថលេខាដកអាមេរិកចេញពីកិច្ចប្រឹងប្រែងនេះជាផ្លូវការហើយនេះជាការធ្វើតាមការសន្យាក្នុងពេលធ្វើយុទ្ធនាការឃោសនាបោះឆ្នោតតើលោកដូណាល់ត្រាំមើលឃើញផលចំណេញអ្វីខ្លះទើបសម្រេចចិត្តដកចេញដកអាមេរិកចេញតើសហរដ្ឋអាមេរិកនឹងរីកចម្រើនជាងមុនកម្រិតណាអាមេរិកនៅតែឈរលេខ1ជាប្រទេសអំណាចសេដ្ឋកិច្ចក្នុងពិភពលោកដែរឬទេដើម្បីច្បាស់ព័ត៌មានបន្ថែមជាបន្តសូមស្ដាប់បទសម្ភាសន៍ទាំងស្រុងដូចតទៅសូមជម្រាបសួរលោកអែមវណ្ណរាបាទ
Bà sư mình chưa tạo ra bởi dân bản thân lục em vấn ra kinh chia sát trả trạp này bởi chia sát nội dụng bài hay lục có chính nệ tạm đàn bật tạc ảnh tạch chết mê rù phong đại. Nước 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 tì bật tạc ảnh tạch chết ngay này cứ hỏi chọn cho chơi bị phía xa phía bọn tình nâng xa rõt ảm rách cứ cao bì bật tù nê tập ở đây thăm mấy lục sắp bắt chú căn đồng nánh. Cứ lục đồn trăm bản chú hát tình khá đô ảm rách chênh bị cách bóng bình bình dịch cam này phép cho đại cụ ảnh ra Asi Pacific đã hạ cả thả thi phí phí. Nhưng khi nhóm trong xa xu từ lục em ra thả tá, miên mù là hai đồng vây đài thu ở lục đồn trăm xâm ra chất đô ảm rách chênh bởi mì bản. Đời xa nó trong cả khúc nga rồi bỏ hòa luật đoàn là xám này thì là môn lục chất nào chia cái gì này thế đấy nhé. Lúc ba này vô lẽ hắn cái khúc nga thì mới phô rọt thả rọt ẩm rịch. Thầy ca do cái khúc nga này thì mùa tha này không ca cả trên bỏ thả rọt ẩm rịch. Cứ đầm bấy bằng khai anh ta cả nga bỏ phô rọt ẩm rịch. Châu bực lòng trên trộm thêm rồi chụp cầm mấy mít. Thì ai thua ơi ẩm rịch nó khát mong trả lời trẻ con trên là การมูจิมวนในการบริจาคส่งเสียนอะไรที่เขาจะมองถ่ายรอดอเมริกีโดยที่จะพอนจะนั่งอเมริกีเนี่ยทำบรรจุตัวบ้านพ่อไปเจอชั้นที่จะตรงเรื่องบริจาคที่จะมีโดยเฉพาะและท่านมูซันที่นี่ถ้าเดินดำเนินการโดยคุณนะจะมวยเดี่ยวเนื้อโลกาคอนโทรปีจะเกี่ยวกับรอดถ่ายรอดอเมริกันจังบ้านเป็นอะไรที่เดินโลกชอบชอบที่จะเนี่ยไปถ่ายรอดอเมริกันโลกเลือกจะตรงเรื่องนี้มา ลูกชาวมอญาติเจ้าคณะเลขาหรือตัวขนมเลี้ยงโรงเรียนประเทศนี้ลูกชาวการโตโดยตรงเป็นกรมเรียนเลยปีกู้การโตนี้ลูกกระทำเยอะการเดียวโทรศัพท์อะไรต่างๆอาจจะให้บ้านในคลองดำเนินการจับได้ติดจ่ารัฐการไม่ในรัฐบาลโดนหลักการนั่งกอดโยกย้ายในกองสัญญาในโครงการโฆษณานั่งเมาจะหันเลขาไปบ้านจึงท่าตากราบิกาดอกลูนให้ท่าตาอัมริกไอ้ยังจมดันยาวไว้คลาสได้ไหม นักเรียนชาวอเมริกันส่วนใหญ่จะโจทย์ในโครงการโปรโมชั่นบริการบ้านในชาติอเมริกันเมียนนะฮะจะรับไปที่ร้านในโครงการแต่ชาวส่วนใหญ่ในโครงการจะปรุงเรื่องปรุงเงินจำนายในโครงการปรุงเรื่องยุทธศาสตร์เพื่อเป็นเพื่อเป็นการในโครงการที่เป็นเรื่องเวียดนามในตอนส่วนใหญ่ในโลกอาจจะเป็นการเป็นการอย่างหนุ่มในโครงนั้นชาวอเมริกันยินดีที่จะให้ได้เพียงโก้หรือโก้ความเพียรวิญญาณเอาชนะเพื่อเป็นตัวตัว ประเทศต่อไปเพื่อแต่งตั้งบ้านความยากที่สารธรรมเรศเรื่องนี้การไอเดียเรื่องการดำเนินเรื่องอย่างพอสมบูรณ์สารธรรมเรศด้วยนะสารธรรมเรศอาจจะมองบ้านโดยให้ได้ถึงแม้เป็นองค์การทูตนั่งยิ้มเพียบเรื่องม้วนให้อาจถุงรีกัจฉานุเพียบระบบอเมริกันเรื่องดีกรุ๊ปประเทศได้รับการน่าจะจำบ้านของประเทศสารธรรมเรศเรื่องการเหมือนต้นเอเดียบอลก็ได้ควบคุมตัวเป็นเรื่องสารธรรมเรศบ้าบ้าเยื่อประมาณมือเติร์ทไงคำลูกเศรษฐกิจระบบอเมริกันอาจยังมีการ กายปลายบุกบอลเข้าไปมุ่งอย่างไม่คาดเติร์สกล่าวการดำเนินระบบลูกปัตตานีทับไรทำไมบ้างเมื่อยื่นไอเดียสันติบัติบอลเป็นบทความเรื่องการลุกหลอกสร้างในคโนรัติการบอกโอ้มาเหมือนการล้างมือจำนวนหายมือจำนวนเพี้ยนโดนนัดซ้ำลูกจังบ้าห้าอย่างที่ทางการจะกู้โปรดชาร์ลส์ได้บานพ่อพยาจะดูพ่อพยาจะได้ในกลุ่มอยู่บ้านในคโนรัติการสมัยแต่โลกการกลับดึกทั้งบ้านจีโลกเมียนการโบอาร์โก การจัดการเช่นที่เกิดโปรเบียนอันตรายในกิจกรรมเช่นนี้คือโลกจังเล็กสุดอย่างที่สุดเกิดการรับรู้อันยิ่งการันตัวกลางกลางมันจะเริ่มมีจิตวิปลาสอารมณ์เร็วที่จังหายจากผู้ที่จัดการเพียบในอยู่ใบกาบอกที่สารวัตรเร็วจะให้บ้านในขนมสำนักการไปไม่นิยมจังเลือกลางปีกาการเรือไปเลยปุ่งอยู่ใบยืนยืนจะความเป็นอย่างไรจะให้การปัญหาสมบัติเช่นนั้นโบนี้คือโลก เบาไปเลยคุณอยู่ใบเช่นแต่มุ่งหาแต่วันแค่นาคุณที่ลงกิจการนั่นแหละกิจการการทูตเดินทางลำเบียดไปกิจการนี่ลงกิจการเยอะมันจึงได้เราโปรดอันเร่งให้นั่นมันอายจึงรีบจัดการหนุนพวงนี้การอยู่ใบกาบอกไปสารธรรมเนียบบ้านอาจารย์อันนี้การที่ความรู้หรือการที่จงเชื่อจะได้เป็นความมันที่จะให้การรับสนองประบอกสารธรรมเนียบโดยจิตใจวันกิจกรรมแต่ที่มันไม่จะรอดอายจะรีบบ้างน่าส่งให้การโรค ไอ้กริชิปในครองอังกาศติดอยู่ดังนั้นโลกก็อยู่ปัญหานี้เคยเจอในหลายคนสำหรับเกี่ยวกับการจ่อจ่ายจำนวนเช่นหาอำนาจเช่นนโยบายเช่นนั้นยืมการประทุนเอียบบอสหรือก็ที่จะทำในการบักโบกเพื่อไปบุยเดลผู้อ่อยสารธรรมได้ใช้เงินเพื่อเป็นแรงสื่อเพื่อนั้นจัดการเพื่อการอยู่ใบการบอสติด
ជាមួយចិនយើងចាប់អារម្មណ៍បន្តិចដែរដោយមិននិយាយពីវិស័យយោធាវិស័យអ្វីនោះទេគឺយើងចាប់អារម្មណ៍ជាមួយនឹងបញ្ហាសេដ្ឋកិច្ចតែម្ដងអញ្ចឹងបើលោកដូណាត្រាំប្រកាសបដិញ្ញាថានឹងធ្វើឲ្យសេដ្ឋកិច្ចអាមេរិករីកចម្រើនដោយដែលលោកវណ្ណរាបានលើកឡើងហើយថាតើនេះអាចជាឧបសគ្គមួយជាមួយចិនឬទេអាចលំបាកសម្រាប់ចិននៅក្នុងការប្រជែងយកតំណែងលេខ1ជាប្រទេសមហាអំណាចសេដ្ឋកិច្ចក្នុងពិភពលោកជាមួយអាមេរិកទេបា
ចាប់ពីម៉ោង 6ដល់ម៉ោង 7យប់ វិទ្យុ ខ្មែរ អន្តរជាតិ VAYO FM ព័ត៌មាន ឈានមុខ មកយកកែ នៅរាជធានីភ្នំពេញក្នុងមួយថ្ងៃមួយថ្ងៃសម្រាមត្រូវបានចាក់ស្រោចនៅតាមទីតាំងចាក់សម្រាមផ្សេងៗមានការកើនឡើងជាប្រចាំដែលបរិមាណនៃសម្រាមនេះបានក្លាយជាក្តីកង្វល់យ៉ាងខ្លាំងដល់ជាភាពរស់នៅរបស់ប្រជាពលរដ្ឋប្រជាពលរដ្ឋភាគច្រើនចាត់ទុកថាសម្រាមគ្មានតម្លៃនិងគ្មានប្រយោជន៍ម្យ៉ាងវិញទៀតសម្រាមដែលជាប្រភពនៃភាពកខ្វក់បានទុកដាក់មិនត្រឹមត្រូវនោះទេវាអាចបង្កមានផលប៉ះពាល់ដល់សុខភាពមនុស្
ស្ដាប់បទចកាដែលរៀបចំជូនដល់គៀងច័ន្ទចៅដូចតទៅសម្រាប់ដ៏ច្រើនសន្ធឹកសន្ធាប់ដែលតែងកើតមានជារៀងរាល់ថ្ងៃជាពិសេសនៅទីក្រុងភ្នំពេញនេះអាចនឹងបង្កផលប៉ះពាល់ធ្ងន់ធ្ងរដល់សុខភាពប្រជាជនបញ្ហាកង្វក់បរិស្ថានការបំភាយជាអូស្មန်ផ្ទះកញ្ចក់ទៅក្នុងបរិយាកាសដែលប៉ះពាល់ដល់ការប្រែប្រួលអាកាសធាតុនិងការកើនឡើងកម្ដៅផែនដីជាដើមដើម្បីកាត់បន្ថយបរិមាណសំរាមដែលកើតឡើងដោយសារថ្ងៃនេះសាលារាជធានីភ្នំពេញបានខិតខំប្រឹងប្រែងរកវិធីសាស្ត្រនានាក្នុងការគ្រប់គ្រងប្រមូលនិងស្វែងរកដៃគូសហការក្នុងការកែច្នៃសំរាមធ
ធ្វើឲ្យបរិស្ថាននៅទីក្រុងមានសុភមភាពល្អប្រសើរជាលទ្ធផលបន្ទាប់ពីកិច្ចប្រជុំមួយកាលពីពេលថ្មីៗនេះលោកអៀងអូនីអភិបាលរឿងនៃគណៈអភិបាលរាជធានីភ្នំពេញបានឯកភាពឲ្យក្រុមហ៊ុនឯកជនមួយធ្វើការសិក្សាលម្អិតនៅទីលានចាក់សម្រាមទាំងផ្នែកបច្ចេកទេសទីតាំងទាំងបរិមាណសម្រាមទាំងទុនវិនិយោគ អនុញ្ញាតឲ្យក្រុមហ៊ុនឈ្មោះ ក្បត់អីពួកគេអះអាងស្រដៀងគ្នាថាសេវាដឹកជញ្ជូនសម្រាមនិងអេរយាបតនៃការចោលសម្រាមរបស់ប្រជាពលរដ្ឋក្នុងទីក្រុងហាក់នៅមានភាពខ្វះចន្លោះច្រើនតួយ៉ាងកញ្ញាចន្ទីដែលជាពលករណីរោងចក្រមួយក្នុងទីក្រុងភ្នំពេញគិតថាការកែច្នៃសម្រាមទៅជាធម្មពលអគ្គិសនីនេះគឺជាកត្តាល្អមួយដែលគួរតែធ្វើឲ្យបានព្រោះថាវាអាចកាត់បន្ថយនៅក្លិនស្អុយឆ្អាប ចេញពីថងផ្លាស្ទិកដែលបានដាក់ទំនិញត្រីស្រាច់ជាដើមនិងនាំឲ្យបរិស្ថានរស់នៅមានផាសុកភាពច្បាប់ហ្នឹងគឺជាការល្អមួយសម្រាប់ឲ្យគេកម្មជាយើងកាត់បន្ថយសំរាមទី1វាអាចកាត់បន្ថយសំរាមទី2បរិស្ថានយើងក៏ស្អាតទី3យើងអាចកាត់បន្ថយស្បង់ថងផ្លាស្ទិកយើងយកទៅបំលែងជាថាមពលអគ្គិសនីអញ្ចឹងវាអាចកាត់បន្ថយ ភ្លើងដែលយើងប្រើរងឯងយើងអាចបំលែងអាសំភារហ្នឹងខ្សែទីភ្លើងអគ្គិសនីជាបាល់ល្អមួយបើទេធ្វើឲ្យប្រទេសកម្ពុជាយើងអាចទីសម្រាប់មកកម្រិតទៀតវាលក្ខណៈវាល្អវាអាចជួយកាត់បន្ថយការស្អុយស្អាតហើយបរិស្ថានយើងក៏ស្អាតមួយកម្រិតទៀតជួយនិយាយរួមជួយប្រទេសកម្ពុជាយើងឲ្យលក្ខណៈថាបំបត្តិសំរាមបានភាគច្រើន ដោយ100%វាសម្រាមច្រើនអញ្ចឹងវាអាចកាត់បន្ថយទៅជាងអាចយកអាបង់សម្រាមនឹងយកទៅធ្វើជាអគ្គិសនីអញ្ចឹងវាអាចកាត់បន្ថយសម្រាមវាចិត្តសភិរយយ៉ៃវាសល់តែ 30% ដែលនៅលើខ្នល់អញ្ចឹងយើងសម្អាតវារងឯងពេលខ្លះអ្នកខ្លះសម្អាតអញ្ចឹងវាអាចកាត់បន្ថយបានច្រើនភាគតិចដែលនៅបោយូងតាមរបាយការណ៍របស់អង្គការសុខភាពពិភពលោកបញ្ជាក់ថានៅក្នុងសម្រាមមានផ្ទុកទៅដោយសារធាតុគីមីមួយចំនួន ដែលអាចបង្កឲ្យកើតជំងឺមហារីកនិងជំងឺរលាកផ្លូវដង្ហើមរ៉ាំរ៉ៃទន្ទឹមនឹងការអនុវត្តរបស់ក្រុមហ៊ុនកែច្នៃសម្រាមកម្មការិនីរោងចក្ររូបនេះយល់ថាការគ្រប់គ្រងសម្រាមរបស់ប្រជាពលរដ្ឋនៅមានកម្រិតដោយពួកគេនៅមានការចោលសម្រាមពាសវាលពាសកាលក្រៅធុងសម្រាមនៅឡើយត្បិតអីទង្វើនេះមិនអាចឲ្យមានសម្រាមកែច្នៃឡើយព្រោះថាសម្រាមនៅលើដី ប្រហែលជាពិបាកក្នុងការបញ្ជូនចូលរោងចក្រកែច្នៃយើងតជួយសម្អាតគ្នាថាសំរាមនឹងយើងត្រូវដាក់តាមធុងសំរាមដោយតាមសួនឬក៏តាមសាធារណៈគឺមានធុងសំរាមនេះដោយមកកន្លែងមកកន្លែងអញ្ចឹងវាមានធុងសំរាមអញ្ចឹងយើងញ៉ាំអីហើយយើងត្រូវដាក់ចូលក្នុងធុងសំរាមនឹងបើយើងបោះចោលទៅបរិស្ថានយើងកាន់តែខូចហើយទីក្រុងយើងអត់ស្អាតទេអញ្ចឹងយើងលក្ខណៈថា កាមុនគេមិនដាក់ទីក្រុងស្អាតរមណីយដ្ឋានស្អាតសេវាល្អដល់ពេលសំរាមវាអញ្ញាអញ្ចឹងជូនជាតិគេមកទស្សនាដើរកំសាន្តអញ្ចឹងវាឃើញសំរាមអញ្ចឹងវាថាប្រទេសកម្ពុជាយើងអត់ស្អាតទេក៏ខើចចាស់អត់អោដូចប្រទេសវាអញ្ចឹងវារិះគន់ប្រទេសខ្មែរយើងវិញហើយកន្លែងធ្វើការនៅតាមតំបន់រោងចក្រឧទាហរណ៍កន្លែងតំបន់រោងចក្រពួកយើងធ្វើការរោងចក្រអញ្ចឹងណាតាមរោងចក្រនីមួយៗគឺមានធុងសំរាមហើយការតាមផ្នែកគឺមានអីណាម៉ៃគឺគ
đôi chiều thì họ tình phải chờ tình bãi cứ kê sổ thằng thằng nắng miền thằng thằng bãi vì sao thằng bãi thằng sổ vì sao chắc cái thông sầm giảm kê đặt sao miền à sao à ngút cái đặt đòi ngút tập bê mà ngay cứ làm sầm giảm kê trôi mà chờ mộng គេនៅចាំបានថាកាលពីខែមិថុនាឆ្នាំ2019កន្លងទៅក្រុមហ៊ុនចិនមួយមានគម្រោងបោះទុនវិនិយោគក្នុងការកែច្នៃសំរាមទៅជាថាមពលអគ្គិសនីដែលត្រូវចំណាយថវិកា 120 លានដុល្លារនិងត្រូវការសំរាមដើម្បីកែច្នៃប្រមាណ 2000 តោនក្នុងមួយថ្ងៃមួយថ្ងៃផងដែរក៏ប៉ុន្តែគម្រោងនេះហាក់ស្ងប់ស្ងាត់ទៅវិញមិនទាន់មានសកម្មភាពអ្វីឡើយ
មានរៀងខ្ពស់ស្រឡះជានិស្សិតផ្នែកព័ត៌មានវិទ្យានៃសាកលវិទ្យាល័យភូមិមិនភ្នំពេញយុវជនសូត្រវិចិត្រាបានបង្ហាញក្តីរំពឹងរបស់ខ្លួនថាគម្រោងសិក្សាពីការកែច្នៃសម្រាមរបស់ក្រុមហ៊ុនឯកជនមួយនេះនឹងទទួលបានលទ្ធផលល្អព្រោះថាមិនត្រឹមតែកាត់បន្ថយសម្រាមដែលផ្ដល់ផលមិនល្អវាថែមទាំងអាចជួយបង្កើនកម្លាំងធម្មពលអគ្គិសនីប្រើប្រាស់ក្នុងទីក្រុងផងដែរ បាទទោះបីជាស្ថិតនៅក្នុងកម្រិតតិចតួចក្តីខ្ញុំកំពុងនឹងតឹងរងចាំលទ្ធផលនៃការសិក្សារបស់ក្រុមហ៊ុនមួយនឹងដែរការប្រមូលសម្រាប់នឹងបង្កើនល្បឿនលឿនជាងមុនព្រោះថាសម្រាប់កាន់តែត្រូវការអញ្ចឹងក្រុមហ៊ុននឹងប្រមូលកាន់តែលឿនដើម្បីយកសម្រាប់ហ្នឹងទៅកែច្នៃធ្វើគីសនីហើយមួយទៀតគម្រោងហ្នឹងនឹងជួយបង្កើតការងារដល់ជាជនកម្ពុជាដែលអាច នៅតែការបុគ្គលិកដើម្បីធ្វើការលោកមានច័ន្ទយដាអភិបាលរឿងនិងជាអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញបាននិយាយថាក្រុមហ៊ុនមានបំណងចង់វិនិយោគក្នុងការកែច្នៃសម្រាមមានច្រើនប៉ុន្តែនៅពេលនេះកំពុងស្ថិតនៅក្នុងដំណាក់កាលសិក្សាបច្ចេកទេសនៅឡើយដោយឡែកលោកសនជ័យអ្នកសម្របសម្រួលប្រព័ន្ធគណនេយ្យភាពសង្គមបានផ្ដល់យោបល់ថារដ្ឋាភិបាលត្រូវសម្រួលដល់ការវិនិយោគកែច្នៃសម្រាមនេះ ធ្វើយ៉ាងណាធានាឲ្យបាននៅភាពស្អាតស្អំកុំឲ្យអ្នកវិនិយោគបាក់ទឹកចិត្តដោយសារតែរឿងអាស្រូវលុយក្រុមតុកជាដើមសម្រាប់លោកយល់ថាគម្រោងកែច្នៃសម្រាមគឺជាសារៈសំខាន់ណាស់ដែលទាមទារឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ឲ្យបានខ្លាំងមើលទៅអត់មានប្រយោជន៍ទេគឺខ្ជិលណាស់ប៉ុន្តែខ្ញុំគិតថារឿងនេះវាជាប្រយោជន៍រួមនៅពេលដែលមានការវិនិយោគដោយវិស័យឯកជនហើយគេចង់ជួយកែលម្អស្ថានភាពទីក្រុងយើងគេសិតទ
ប្រមូលទេចៈនៅទីលានចាក់សំរាមផ្សេងផ្សេងខណៈដែលសាលាក្រុងកំពុងស្វែងរកវិធីសាស្ត្រក្នុងការគ្រប់គ្រងជាការកត់សម្គាល់មានក្រុមហ៊ុនជាច្រើនចង់បោះទុនវិនិយោគលើគម្រោងកែច្នៃសំរាមទៅជាធម្មពលអគ្គិសនីក៏ដូចជាផលិតសម្ភារៈសំណង់ប៉ុន្តែរហូតដល់ពេលនេះគម្រោងទាំងនោះហាក់ស្ងប់សូន្យទៅវិញខណៈសំរាមនៅទីក្រុងកាន់តែកើនឡើងជាលំដាប់ដែរនោះ អរគុណចាន់ចារដែលបានរៀបចំជូននៅនាទីបទចកាដែលនិយមពីពលរដ្ឋរងចាំនតផលក្រុមហ៊ុនស្រែជ្រឿពីការកែច្នៃសម្រាប់ទៅជាធម្មពលអគ្គិសនីព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ចំណុចនេះតាមវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុវិយោបានឈានមកដល់ទីបញ្ចប់ហើយនឹងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរាល់កំហុសឆ្គងដែលបានកើតឡើងដល់ចេ